ឬខ្ញុំទាំងពីរអ្នកនឹងបង្ហាញជូនអំពីប្រធានបទថ្មីមួយដែលពាក់ព័ន្ធទៅនឹងភាពរីកចម្រើននៃវិស័យដឹកជញ្ជូនរយៈពេលពេញមួយឆ្នាំ2017តែម្ដងខ្ញុំចង់ឲ្យបងលើកឡើងអំពីសមត្ថភាពមន្ទីរថាតើវិស័យដឹកជញ្ជូនក្នុងប្រទេសកម្ពុជារបស់យើងនេះទទួលបានសមត្ថភាពអ្វីខ្លះដែរបងកន្លងមកក៏ដូចជាក្នុងឆ្នាំ2017នេះយើងឃើញមានការរីកចម្រើនមែនតើខាងផ្នែកហេដ្ឋារចនាសម្ព័ន្ធដូចជាកំពង់ផែពលានយន្តហោះហើយនឹងការតភ្ជាប់នៅផ្លូវថ្នល់ទាំងឡាយពីតំបន់សេដ្ឋកិច្ចទៅតំបន់កំពង់ផែហើយនឹងតំបន់ពលានយន្តហោះផ្សេងៗសេវាកម្មនៃការដឹកជញ្ជូននេះគឺវាផ្ដោតរួមទៅលំទលាយយើងអាចមានសេវាកម្មមួយផ្នែកដែលយើងមិនអាចបំពេញបានដែលយើងត្រូវការឲ្យសមាជិករបស់យើងជួយ support ជួយបំពេញឲ្យឧបត្ថម្ភធំដែរខ្ញុំគឺអនឡាញជាក្រុមហ៊ុនផ្ដល់សេវាកម្មអ៊ីនធឺណិតមុនគេបង្អស់និងឈានមុខគេនៅកម្ពុជា